ទស្សនិកជនជាទីមេត្រីក្នុងសន្និសីទសារព័ត៌មាននាព្រឹកថ្ងៃទី30ខែមករាឆ្នាំ2020សម្តេចតេជោហ៊ុនសែនបានប្រកាសថារាជរដ្ឋាភិបាលហ៊ានចំណាយថវិកាទូច្រើនប៉ុណ្ណាក៏ដោយដើម្បីជួយទប់ស្កាត់ការឆ្លងវីរុសកូវីដ-19នៅព្រឹកថ្ងៃទី30ខែមករាឆ្នាំ2020សម្ដេចតេជោហ៊ុនសែនប្រមុខនៃរដ្ឋាភិបាលកម្ពុជាបានប្រកាសយ៉ាងច្បាស់ថារដ្ឋាភិបាលហ៊ានចំណាយថវិកាទោះច្រើនប៉ុណ្ណាក៏ដោយក៏ត្រូវតែចំណាយដែរដើម្បីចូលរួមជួយទប់ស្កាត់ការឆ្លងជំងឺរលាកភ្លៅដង្ហើមដែលបង្កដោយវីរុសកូវីដ-19ថ្មីក្នុងសន្និសីទសារព័ត៌មានស្ដីពីជំងឺរលាកភ្លៅដង្ហើមថ្មីដែលបង្កដោយវីរុសកូវីដ-19សម្ដេចតេជោហ៊ុនសែនបានអះអាងថានៅពេលនេះរដ្ឋាភិបាលមានថវិកាគ្រប់គ្រាន់នៅក្នុងដៃដើម្បីចំណាយលើការងារនេះដោយមិនទុកឲ្យប្រជាពលរដ្ឋណាម្នាក់ស្លាប់ដោយខ្វះការទទួលខុសត្រូវនោះទេប៉ុន្តែនៅពេលនេះមិនទាន់ដល់ដែលរដ្ឋាភិបាលត្រូវចំណាយលុយនោះទេសម្ដេចនាយកហ៊ុនសែនបានសង្កត់ធ្ងន់ថាវិធានការចំពោះមុខនៅពេលនេះថវិការបស់ក្រសួងសុខាភិបាលមានគ្រប់គ្រាន់ណាស់ទៅហើយសម្រាប់ចំណាយដើម្បីទប់ស្កាត់ការឆ្លងជំងឺដែលបង្កដោយវីរុសកូវីដ-19សម្ដេចនាយកហ៊ុនសែនបានមានប្រសាសន៍យ៉ាងដូចនេះថាខ្ញុំមិនបញ្ជាក់ថាថវិកាប្រមាណទេក៏ប៉ុន្តែដើរដល់ណាគឺរដ្ឋាភិបាលរាជរដ្ឋាភិបាលនឹងចំណាយដល់នោះអាហ្នឹងខ្ញុំបញ្ជាក់តែប៉ុណ្្នឹងគ្រប់គ្រាន់ដោយមិនចាំបាច់បញ្ជាក់ទៅទេត្រូវចាយ100លាន200លាន300លាន1000លានរដ្ឋាភិបាលមានលុយក្នុងដៃដើម្បីនឹងចាយណាព្រោះมันអាចទុកឲ្យប្រជាជនស្លាប់ដោយខ្វះការទទួលក៏ត្រូវទេរដ្ឋាភិបាលមានលុយប៉ុន្តែឥឡូវនេះมันតន់ដល់ពេលដែលរដ្ឋនិយមរដ្ឋាភិបាលត្រូវចំណាយលុយនោះទេថវិកាក្រសួងសុខាភិបាលវាគ្រប់គ្រាន់ដើម្បីនឹងចំណាយបែបនោះហើយអាដឹកខ្ញុំសូមបញ្ជាក់អំពីបញ្ហានេះទន្ទឹមនឹងគ្នានេះប្រមុខនៃរដ្ឋាភិបាលកម្ពុជាបានគូបញ្ជាក់ថាក្រសួងសុខាភិបាលនៅតែជាអ្នកណែនាំមុខដើម្បីដោះស្រាយបញ្ហានេះដោយមានកិច្ចសហការទៅតាមវិស័យដែលមានការទទួលខុសត្រូវពីស្ថាប័នផ្សេងសូមជម្រាបថាកម្ពុជាបានរកឃើញករណីឆ្លងជំងឺរលាកភ្លៅដង្ហើមប្រភេទថ្មីដែលបង្កឡើងដោយវីរុសកូវីដ-19នៅលើខ្លួនជនជាតិចិនម្នាក់ដែលបានចាកចេញពីទីក្រុងវ៉ូហានប្រទេសចិនដែលជាក្រុងផ្ទុះជំងឺមុនគេហើយមកដល់ក្រុងព្រះសីហនុប្រទេសកម្ពុជាកាលពីថ្ងៃទី23ខែមករាឆ្នាំ2020ជនជាតិចិនម្នាក់ដែលឆ្លងជំងឺនេះឈ្មោះចាចិនហ៊ូភេទប្រុសអាយុ60ឆ្នាំធ្វើដំណើរមកពីទីក្រុងវ៉ូហានខេត្តហូបៃប្រទេសចិនជាមួយក្រុមគ្រួសារ3នាក់ទៀតទោះជាយ៉ាងនេះក្តីរហូតមកដល់ពេលនេះស្ថានភាពជនជាតិចិនដែលផ្ទុកជំងឺផ្លូវដង្ហើមថ្មីហើយដាក់ឲ្យសម្រាកនៅបន្ទប់ដាច់ដោយឡែកនៅមន្ទីរពេទ្យបង្អែកខេត្តព្រះសីហនុនោះកំពុងមានសុខភាពល្អធម្មតានិងកាន់តែប្រសើរជាងមុនដោយមិនមានអ្វីធ្ងន់ធ្ងរគួរឲ្យកត់សម្គាល់នោះឡើយខណៈដែលក្រុមគ្រួសាររបស់គាត់ទាំង3នាក់ពុំមានរោគសញ្ញានៃមេរោគកូវីដ-19នោះទេ